ក្រោយពីម្ចាស់ជ័យលាភីមកកត់មីសក្រែនខេមបូឌៀឆ្នាំ2020 ក្រោយពីម្ចាស់ជ័យលាភីមកកត់មីសក្រែនខេមបូឌៀឆ្នាំ2020កញ្ញាសេងរដ្ឋាប្រកាសថានាងលីលេងពីតំណែងជ័យលាភីលេខ1កម្មវិធី ក្រៅពីម្ចាស់ជ័យលាភីមកកត់មីសក្រែនខេមបូឌៀឆ្នាំ2020កញ្ញាសេងរដ្ឋាប្រកាសថានាងលីលេងពីតំណែងជ័យលាភីលេខ1កម្មវិធីមីសក្រែនខេមបូឌៀពី2020ដែលត្រូវទទួលដំណែងនេះដោយស្វ័យប្រវត្តិបានប្រកាសបដិសេធមិនទទួលយកតំណែងបន្តពីកញ្ញាសេងរដ្ឋាឡើយដោយនាងបានអះអាងថាព្រោះតែបញ្ហាសុខភាពរបស់នាងមិនអំណោយផលហើយជ័យលាភីលេខ1នឹងត្រូវបញ្ជូនទៅប្រកួតជាលក្ខណៈអន្តរជាតិនៅក្រៅប្រទេសតំណាងឲ្យជាតិហើយបើ
ពីកញ្ញាសេងរដ្ឋាបានប្រកាសថានាងនឹងលីលែងពីតំណែងជ័យលិភីលេខ1កម្មវិធី Miss Grand Cambodia ឆ្នាំ 2020បន្ទាប់ពីមានរឿងដ៏ចម្រូងចម្រាសមួយចំនួនដែលមិនអាចទទួលយកបានជាមួយនឹងក្រុមហ៊ុនរៀបចំកម្មវិធីពលគឺក្រុមហ៊ុនផលិតកម្មមហាហង្សដែលមានលោកអិនសុភិនជាអ្នកគ្រប់គ្រង